Này có đại nữa nữa mỹ vậy. ចូលមួយចេញចូលចូលចេញចេញនៅថតហ្នឹងបាទបានបាន Ồ, ដឹងលើ ừ. Cái đại cha bây giờ. ដល់ទូចិត្តម៉ែគឺមិនបានទៀត សូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំបកករណាជាម្ចាស់សូមគ្រួញក្រាបអភិវ័នបន្ទន់កាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃគុណបត្រៃសរណៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយអំណាចនៃកិរិយានមស្ការចំពោះគុណប្រតនត្រ័យទាំង3ដែលខ្លីមកប៉ុណ្ណេះសូមទៀមទាយកនៅសរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងកើតកើនចម្រើនមានដល់ញាតិញោមសាធុសប្បុរសគ្រប់រូបទាំងអស់ដែលជាសម័យអធិបតីបុណ្យក្នុងនោះមានញោមដែលជាអញ្ញាធរភូមិក៏ដូចជាសប្បុរសញាតិញោមប្រជាពលរដ្ឋដែលបានអញ្ជើញមកគោរពក្នុងកម្មវិធីបុណ្យដារស្មីសាមគ្គីភូមិទី1និងពិធីបុណ្យចូលឆ្នាំខ្មែរក្នុងពេលវេលាគ្រាឱកាសនេះដោយជាទំនៀមទម្លាប់ដែលញាតិញោមចំណុះភូមិទី1របស់យើងតែងបានប្រារព្ធបំពេញធ្វើនៅពិធីបុណ្យដាភូមិជារៀងរាល់ឆ្នាំកន្លងមកដោយសាមគ្គីបំពេញនៅបុណ្យកុសលផ្សេងផ្សេងនៅក្នុងថ្ងៃនេះក៏មានសទ្ធាជ្រះថ្លាបំពេញនៅពិធីបុណ្យឲ្យកើតឡើងក្នុងថ្ងៃពុធ6រោចខែចែត្រឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី8ខែមេសាឆ្នាំ2026របៀបវរៈនៃកម្មវិធីបុណ្យនេះត្រូវបានរៀបចំទៅតាមការគ្រោងទុក ក្នុងនោះមានរៀបចំពិធីប្រកាសបូជាទេវតានមស្ការព្រះរតនត្រ័យកម្មវិធីចម្រើនព្រះបរិត្តសោតសម្ដែងព្រះសុធម្មវិសេសទេសនានិងបដិសន្ធារកិច្ចភ្ញៀវកិត្តិយសលោកព្រឹកឡើងក៏មានពិធីនមស្ការសមាទានសិលនិងពិធីវេផាត់ប្រគេនប្រសងរាប់បាតដាឆ្លងជាកិច្ចបង្ហើយបុណ្យក្នុងនោះគឺញាតិញោមដែលជាម្ចាស់អធិបតីបុណ្យគឺថារៀងរាល់គ្រប់ក្រុមគ្រួសារក្នុងថ្ងៃស្អែកមានភារៈក្នុងការនាំយកនៅចង្ហាន់តាមគេហដ្ឋាននីមួយៗដើម្បីមកជួបជុំប្រពនៅក្នុងកម្មវិធីបុណ្យនេះអ្នកផ្ដើមបុណ្យក្នុងនោះមានគណៈកម្មការពុទ្ធបរិស័ទចំណុះភូមិទី1សង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមដែលមានញោមមេភូមិជាអធិបតីក្នុងការដឹកនាំនិងញាតិញោមដែលជាឧត្តមចាស់ព្រឹទ្ធាចារ្យក៏ដូចជាអញ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងចំណុះភូមិទី1របស់យើងក្នុងវេលាគ្រាឱកាសនេះក៏បានប្រពនៅពិធីបុណ្យឲ្យកើតឡើងប្រកបស្ថិតនៅក្នុងពេលវេលាគ្រាឱកាសនេះក្រោយអំពីព្រះបរិត្តសោតបានចប់សពគ្រប់កម្មវិធីដែលនឹងត្រូវបំពេញបន្តគឺពិធីសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាដើម្បីស្រាយបំភ្លឺក៏ដូចជាឆ្លើយតបចំពោះប្រសាទៈសទ្ធាជ្រះថ្លារបស់ញោមញាតិជាពុទ្ធបរិស័ទសត្តនន្តរੰធម្មទេសនំទេសេសាមិបន្តបន្ទាប់អំពីកិច្ចនមស្ការព្រះរតនត្រ័យនិងអាយាចនគាថាដោយសេចក្តីសង្ខិតសង្ខេបមកប៉ុណ្ណេះអង្គអាត្មាភាពនឹងលើកយកនៅព្រះសទ្ធមមកសម្ដែងចែកជូនញោមញាតិជាពុទ្ធបរិស័ទសាធវោហិញាតិញោមជាពុទ្ធបរិស័ទទាំងឡាយស្ថិតនៅក្នុងពេលវេលាឱកាសនេះសប្បុរសពុទ្ធបរិស័ទបំពេញបុណ្យកុសលក្នុងប្រូក្រាមបុណ្យនឹងដាក់ថាបុណ្យដារស្មីសាមគ្គីភូមិទី1ក្នុងទំនៀមទម្លាប់ដែលយើងអនុវត្តយើងធ្វើជារៀងរាល់ឆ្នាំកម្មវិធីបុណ្យនេះក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមាននិយមប្រពធ្វើនឹងគឺថាតាំងពីសម័យបុព្វកាលរហូតមកដល់ពេលបច្ចុប្បន្នក្នុងនោះយើងពិនិត្យសង្កេតមើលឃើញថាក្នុងកាលពីមុនមុននេះបន្តិចក្នុងចន្លោះឆ្នាំ2000 2000ជាងអីហ្នឹងឃើញកម្មវិធីបុណ្យនេះគេធ្វើស្ទើរតែគ្រប់ភូមិបាទអត់មានចន្លោះទេក្នុងភូមិនីមួយនីមួយតាមស្រុកក្នុងស្រុកហ្នឹងបើថាមាន10ភូមិបុណ្យដាភូមិបុណ្យដាលៀនបុណ្យកំសាន្តភូមិបុណ្យរួមភូមិហ្នឹងគឺគេធ្វើទាំង10ភូមិប៉ុន្តែឥឡូវនេះមានភូមិខ្លះទៅក៏រក្សាបានទំនៀមទម្លាប់អញ្ចឹងទៅភូមិខ្លះក៏មិនបានបំពេញ ហើយភូមិខ្លះហ្នឹងក៏បាន ឆ្នាំណាដែលមិនសូវរវល់ហ្នឹងក៏បានបំពេញធ្វើ ឆ្នាំខ្លះហ្នឹងក៏អាក់ខានទៅតាមនឹងទៅដែរក៏ប៉ុន្តែនៅក្នុងពិធីបុណ្យដាភូមិនេះឯងជាទំនៀមទម្លាប់ប្រពៃណីខ្មែររបស់យើងដែលនិយមចូលចិត្តដែលនិយមពេញចិត្តក្នុងការធ្វើបុណ្យសុនទាននេះតាំងពីសម័យបុរាណកាលគ្រាន់តែគេដាក់ឈ្មោះបុណ្យនឹងទៅតាមការនិយមតាមការចូលចិត្តពីដើមមកគេធ្វើបុណ្យនឹងគេច្រើនតែធ្វើនៅកន្លែងណាដែលនៅចំកណ្ដាលភូមិហើយកន្លែងដែលមានទីលានធំទីធ្លាធំសម្រាប់ងាយស្រួលប្រារព្ធពិធីមកនៅតាមជនបទសម័យពីដើមគេមានក្នុងភូមិមួយគេមានដងមួយញោមមានដងធំរួមមួយដូច្នេះកន្លែងដងហ្នឹងជាទូទៅច្រើនមានដីសាធារណៈឬក៏ដីវាលដូច្នេះក្នុងការធ្វើបុណ្យភូមិហ្នឹងគឺគេច្រើនតែទៅធ្វើរួមនៅកន្លែងហ្នឹងជាកន្លែងរួមសម្រាប់ទៅប្រជុំគ្នាក្នុងតំបន់ខ្លះក្នុងប្រទេសខ្មែរយើងហ្នឹងមានកន្លែងខ្លះក៏គេធ្វើរួមចឹងដែរតែអាចធ្វើនៅតាមផ្ទះគេធ្វើដូចថានៅតាមស្រុកអញ្ចឹងមានផ្ទះឧទាហរណ៍ថា50ផ្ទះ100ផ្ទះអញ្ចឹងក្នុងពេលដែលគេទទួលគេធ្វើមហូបហ្មងតាមផ្ទះរៀងរៀងផ្ទះហ្នឹងគេអត់យកទៅដាក់រួមទេគេដាក់នៅមុខផ្ទះហើយអ្នកណាដែលអញ្ជើញដើរមកហ្នឹងគេហៅចូលពិសាប៉ុន្តែដល់ពេលវគ្គដែលគេទៅធ្វើបុណ្យគឺគេទៅប្រគេនចង្ហាន់ប្រសង់គេទៅរួមគ្នាក្នុងសម័យពីដើមអឺធ្លាប់ញាតិញោមធ្លាប់ធ្វើមកគឺគេធ្វើបុណ្យរួមភូមិហ្នឹងនៅផ្ទះហ្នឹងក៏គេធ្វើមហូបមួយមុខមួយមុខសម្រាប់កូនចៅនឹងជួបជុំគ្នាបរិភោគនៅផ្ទះផងគេយកមួយចំណែកទៅជួបជុំគ្នានៅកន្លែងធ្វើបុណ្យប្រារព្ធពិធីបុណ្យបុណ្យរួមហ្នឹងដល់ពេលអញ្ចឹងធ្វើបុណ្យហ្នឹងមានអារម្មណ៍ថាសប្បាយសាមគ្គីរួបរួមមានអារម្មណ៍ថាបុណ្យយើងទាំងអស់គ្នាធ្វើបុណ្យហ្នឹងសាមគ្គីរួបរួមគ្នានឹងទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់អ្នកស្រុកទោះយ៉ាងណាក៏ពិធីបុណ្យនេះគឺយើងធ្វើមានរឿងរ៉ាវប្រវត្តិដើមចមខ្លះខ្លះដែលយើងអាចសិក្សាបានក្នុងការបំពេញបុណ្យបំពេញកុសលទាំងស្ថិតក្នុងទំនៀមទម្លាប់ខ្មែរយើងក្តីទាំងស្ថិតនៅក្នុងទំនៀមទម្លាប់ប្រវត្តិខ្លះខ្លះនៅក្នុងពុទ្ធសាសនាហ្នឹងក៏ឃើញមានដែរនៅជនបទតំបន់តាមស្រុកតាមភូមិគេច្រើនដាក់ថាបុណ្យដាលៀនបុណ្យដាលៀនឬក៏បុណ្យដាភូមិអញ្ចឹងទៅក្នុងបុណ្យដាលៀននេះគឺមានប្រវត្តិពាក់ព័ន្ធទៅនឹងបើប្រពៃណីខ្មែររបស់យើងខ្មែរយើងគឺយើងគោរពដីគោរពទឹកគោរពភ្លើងគោរពខ្យល់ដែលសម្គាល់ថាដីទឹកភ្លើងខ្យល់ទាំងអស់ហ្នឹង ដូចជាម៉ែដូចជាឪដូចជាអ្នកមានគុណចឹងបានមានពាក្យដីទឹកភ្លើងខ្យល់ហ្នឹងសិតតែព្រះបើមានព្រះអគីពពាយពធរណីព្រះពិរុណសុទ្ធតែជាសរណវត្ថុដែលខ្មែរយើងធ្លាប់គោរពប្រណិប័តដោយសារយើងមានដីមានទឹកមានភ្លើងមានខ្យល់នឹងហើយបានជាជីវិតរបស់យើងទាំងអស់គ្នានឹងរស់ដូច្នេះក្នុងការរស់នៅមួយឆ្នាំមួយឆ្នាំហ្នឹងខ្មែរយើងគឺជាពូជពងដែលមានកតញ្ញូតាធម៌គោរពដឹងគុណក្នុងការធ្វើស្រែចម្ការច្បារដំណាំកសិករកសិកម្មដាំបន្លែផ្លែឈើដើម្បីទទួលទានដើម្បីយកទៅប្រើប្រាស់ក្នុងការចិញ្ចឹមជីវិតរបស់ខ្លួនដូច្នេះនៅក្នុងមរដូវកាលមរដូវកាលហ្នឹងគឺមានរៀបចំពិធីសំណែនពិធីសែនសែនទឹកសែនដីសែនខ្យល់សែនភ្លើងបូជាទឹកបូជាដីបូជាខ្យល់បូជាភ្លើងតែខ្មែរយើងសង្គ្រោះរាប់ចាត់ទុកថាសុទ្ធតែជាសរណវត្ថុដែលមានគុណក្នុងទំនៀមទម្លាប់ខ្មែរយើងហ្នឹងគឺថាតែងតែមានការគោរពប្រណិប័តហើយដល់ពេលយើងមើលឃើញនៅក្នុងពុទ្ធសាសនាមានរឿងដែលសម្ដែងទុកនៅក្នុងគម្ពីរធម្មបទខុទ្ទកនិកាយសម្ដែងនៅក្នុងនោះយើងឃើញមានរឿងចលកាលមហាកាលនោះមួយរឿងកាលយក្ខណីនោះមួយដែលសម្ដែងពាក់ព័ន្ធរឿងធ្វើបុណ្យរំលឹកគុណក្នុងមួយឆ្នាំម្ដងមួយឆ្នាំម្ដងក្នុងរឿងចលកាលលោកសម្ដែងថាពីរអ្នកបងប្អូននឹងក្រយឪពុកម្ដាយស្លាប់ចោលទៅរស់នៅជាមួយគ្នាហើយដល់ពេលធ្វើស្រែរួចចប់សពគ្រប់សម័យមួយប្អូនប្រុសឈ្មោះចលកាលបានទៅមើលស្រែដល់ទៅមើលស្រែទៅឃើញដង្ហើមស្រូវដែលយើងត្រឡប់ហៅថាផើមស្រូវឬក៏កំផើមស្រូវណាញោមកន្លែងខ្លះគេហៅដង្ហើមស្រូវឃើញស្រូវដង្ហើមមានដង្ហើមឬក៏ស្រូវផើមស្រូវដាក់ក្របស្រូវដាក់ក្របនឹងមិនទាន់រឹងទេញោមមិនទាន់រឹងទេនៅសសខ្ចីផុយផុយហើយពេលដែលយើងបេះមកហូបឆ្ងាញ់ណាញោមតែញោមញាតញោមបែរធ្លាប់អត់ធ្លាប់អត់ញោមអត់ដែលញោមខ្លះដែលអូបែបមិនដែលនៅចល័តទេតាមើលបែបកើតមិនតាន់ទេជំនាន់អាត្មាហែលឆ្លងកាត់អស់ហើយប៉ុន្តែចល័តអាត្មាចល័តសម័យក្រោយនេះទេអឺនឹងដង្ហើមស្រូវផើមស្រូវនឹងឆ្ងាញ់ណាអែមបើហើយសម័យយើងពីដើមមកអត់នោះបានតែផើមស្រូវនឹងមកឆ្ងាញ់ដល់ពេលប្អូនហ្នឹងអាឃើញផើមស្រូវឬដង្ហើមស្រូវនឹងគិតនឹកថាវត្ថុនេះជារបស់កម្រដូច្នេះតាអាត្មាអញអាចធ្វើអីបានណោះអាត្មាអញចង់យកដង្ហើមស្រូវនឹងយកទៅធ្វើបុណ្យតើពេលគិតរួចអត់ហ៊ានទេរត់ទៅប្រាប់បងព្រោះពីអ្នកបងប្អូនធ្វើស្រែចូលគ្នាណាញោមអត់ទៅប្រាប់បងដំណើរដើមតងថាចង់បេះដង្ហើមស្រូវបកដង្ហើមស្រូវនឹងយកមកធ្វើជាភេសជ្ជៈធ្វើជាបង្អែមប្រគិនប្រសង់ហើយបងលឺអញ្ចឹងបងទៅអត់កើតទេ ពីណាគេយកដង្ហើមស្រូវនឹងយកទៅប្រគេនលោកហើយតែយកទៅប្រគេនលោកបកអត់ទៅយើងវាមិនអត់ព្រោះស្រូវវាបានអាហ្នឹងហើយដង្ហើមវាហ្នឹងហើយចេញមកជាក្របស្រូវផ្លែស្រូវនឹងយើងបានច្រូតមកជាស្រូវកើតទៅជាអង្គហើយបើបកអាហ្នឹងអស់ទៅវាមិនស្កកវាមិនស្រូវនឹងអត់បានផលដល់ពេលអំបបងយូរទៅយូរទៅបងអត់ព្រមដល់ពេលបងអត់ព្រមអញ្ចឹងប្អូននោះចង់ធ្វើបន់ខ្លាំងហើយញោមស្រាប់តែប្រកែកគ្នា1 2 1 2ពវល់គ្នាចែកស្រែរបស់អត់ស្រែខាងនេះបងឯងយកទៅស្រែខាងនោះខ្ញុំយកបងហ្នឹងក៏គ្រាន់បើដែរប្អូនវល់ចែកស្រែចែកមែនដល់ពេលចែកស្រែអញ្ចឹងទៅប្អូនហ្នឹងមិនបាច់សួរไปណាទៀតទេព្រោះចែកគ្នារួចហើយចាប់ដើមហៅមិត្តភ័ក្តិឲ្យមកជួយបកដង្ហើមស្រូវហ្នឹងណាចុះក្នុងស្រែបកបានទាំងល្អីទាំងល្អីញោមយកទៅលាយជាមួយនឹងទឹកដោះស្រស់យកទៅលាយជាមួយនឹងស្ករកូរវាដើម្បីធ្វើជាបង្អែមយកទៅប្រគេនព្រះសង្ឃដល់ពេលគាត់យកទៅប្រគេនព្រះសង្ឃអញ្ចឹងដោយសេចក្តីជ្រះថ្លាដោយសេចក្តីពេញចិត្តសប្បាយចិត្តណានៅក្នុងគម្ពីរលោកសំដែងថាអស្ចារ្យណាញោមគាត់ប្រគេនហើយស្អែកឡើងគាត់ទៅមើលស្រែរបស់គាត់វិញឃើញទៅហើមស្រូវនឹងនៅឲ្យគ្រប់ដើមគ្មានបាត់មួយទេនៅអត់បាត់មួយសោះដល់ពេលអញ្ចឹងប្អូននឹងកាន់តែជ្រះថ្លាកាន់តែសប្បាយចិត្តកាន់តែរីករាយចិត្តអញ្ចឹងនឹកឃើញអាត្មាអញគួរធ្វើបុណ្យអីទៀតអាឡ័យទៅហោនឹកហោនឹកនឹងស្រូវចេញបាត់ហើយញោមដល់ពេលស្រូវចេញទៅយកទៅធ្វើអានេះនឹងមិនកើតបើចេញហើយបកយកទៅប្រគេនលោកក៏មិនកើតដែរលោកឆាន់មិនកើតបើចេញជាផ្លែស្រូវrồi ហ្នឹងហើយអញ្ចឹងអាឡ័យទៅគិតចុះគិតឡើងស្រូវស្លាបសេកដល់ពេលស្លាបសេកបានតែប្រហែលថ្ងៃស្រូវទុំណែដល់ពេលស្រូវទុំហ្នឹងគាត់ឲ្យគេបូតក្របស្រូវហ្នឹងមិនយកមកមិនយកមកបុកទេណាញោមបកនឹងដៃយកមកធ្វើជាចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃហ្នឹងគេហៅថាអាហារថ្មោងចង្ហាន់ថ្មោងចង្ហាន់ថ្មីដែលខ្មែរយើងថាថ្មីថ្មោងនោះញោមអឺស្រូវគេថាស្រូវថ្មីអង្គស្រូវថ្មីអង្គស្រូវថ្មីប៉ុន្តែបើអង្គស្រូវថ្មោងនោះអានោះមានន័យថាវាហិតតែថ្មីទៀតហើយដបងគេបំផុតដូចផ្លែឈើអញ្ចឹងណាផ្លែឈើដើមថ្មីណាដើមថ្មីអូនថាវា100ផ្លែអញ្ចឹងទៅក្នុង100ផ្លែហ្នឹងយើងសម្គាល់ថាផ្លែហ្នឹងថ្មីហើយប៉ុន្តែអាថ្មោងនោះអាកើតមុនគេល្អជាងគេទុំជាងគេឆ្ងាញ់ជាងគេអានោះឲ្យថ្មោងហ៎តោះនេះញាតិញោមហ្នឹងហើយហ្នឹងហើយអើយចុះត្រូវថ្មោងត្រូវថ្មោងអាហ្នឹងត្រូវមុនគេដែរអឺចឹងយកទៅប្រគេនលោកទៀតដល់ពេលគាត់ច្រូតបាទពេលដែលគាត់ច្រូតក៏យកទៅប្រគេនលោកទៀតហើយដល់ពេលដាក់ដាក់មកនៅលើលៀនដាក់នៅលើលៀនហ្នឹងប្រគេនប្រគេនទៀតបោកបែនរួចដាក់ទៅក្នុងចង្រុកប្រគេនម្ដងទៀតចឹងក៏ទៅឃើញប្រគេនបានច្រើនដងហើយដល់ពេលមហាកាលនឹងគាត់ធ្វើអញ្ចឹងណាញាតិញោមផលស្រូវរបស់គាត់បានច្រើនប្រៀបធៀបជាមួយបងគាត់បានច្រើនក្នុងស្រុកក្នុងភូមិគាត់ទទួលបានផលច្រើនជាងគេដល់ពេលអញ្ចឹងទៅអ្នកស្រុកក៏នាំគ្នាធ្វើបុណ្យធ្វើបុណ្យហៅថាបុណ្យស្រូវបុណ្យដាស្រូវបុណ្យដាលៀននឹង ជាមួយនឹងចលកាលហ្នឹងរហូតហែមកហើយដល់ពេលក្រោយក្រោយមកទៅដោយសារពុទ្ធបរិស័ទញាតិញោមប្រជាពលរដ្ឋហ្នឹងរវល់ច្រើនដូច្នេះគឺក្នុងការធ្វើបុណ្យហ្នឹងគេកាត់បន្ថយមិនឲ្យច្រើនពេកទេគេធ្វើតែម្ដងពេលដែលគេច្រូតស្រូវរួចចប់សពគ្រប់គេធ្វើបុណ្យលៀនហ្នឹងទៅដាលៀនដូចនៅក្នុងរឿងនាងយក្ខណីក៏ដូចគ្នាដែរដែលបរោះម្នាក់មានប្រពន្ធឲ្យជាស្រីអាគ្មានកូននោះទៅយកប្រពន្ធមួយទៀតយកមកប្រពន្ធដើមនឹងខ្លាចឯនោះមានកូនទៅគេឈប់ស្រឡាញ់ដាក់ថ្នាំបលូតកគ្នាស្លាប់កូនបាត់ស្លាប់ទាំងកូនស្លាប់ទាំងម៉ែនោះរៀបស្លាប់ចងពៀចងពៀអញ្ចឹងទៅស្លាប់បាត់ទៅស្រាប់តែទៅកើតជាសត្វឆ្មានាងប្រពន្ធដើមនឹងទៅជាសត្វមន់ក៏ចងពៀគ្នាសម្លាប់កូនមន់រហូតដល់អស់កូនហើយសម្លាប់ទាំងមេទៀតដល់ពេលកើតមកជាតិទៀតឯនោះកើតជាសត្វមរឹកឯនេះមកកើតជាមេខ្លាចាប់ផ្ដើមសម្លាប់គ្នាសម្លាប់កូននឹងរហូតដល់ពេលអស់កូនមកសម្លាប់ទាំងមេតែចងពៀគ្នានឹងរាប់ជាតិញាតិញោមស្រាប់តែមកដល់សម័យព្រះសម្មាសម្ពុទ្ធសាមណៈគោដំបរមគ្រូជាម្ចាស់នៃយើងស្រាប់តែប្រពន្ធដើមនឹងបានមកកើតជាមនុស្សប្រពន្ធចុងនឹងកើតទៅជាយក្ខណីក្នុងកាលនោះគ្រាន់តែយក្ខណីនឹងដឹងដល់ប្រពន្ធនាងកុលធីតានឹងមានគភ៌ភ្លាមញាតិញោមដឹងដល់នាងយក្ខណីភ្លាមថាអាត្មាអញនឹងមកសម្លាប់កូនរបស់នាងនឹងធ្វើជាចំណីហើយនាងកុលធីតានឹងក៏ដឹងដែរដឹងដល់កូនអាត្មាអញមានភ័យហើយដឹងគ្នារៀងខ្លួនអញ្ចឹងស្រាប់តែកូនទី1មកយៈនឹងមកបន្លែបន្លំបន្លែបន្លំស្មានតែញាតធ្វើជាញាតម៉ែនោះអាឡ័យទៅអាំងភ្លើងយកកូននឹងទៅស៊ីបាត់ទៅហើយដល់ពេលកូនមកមួយទៀតស្រាប់តែម្ដាយនឹងដឹងខ្លួនអត់នៅកើតអត់នៅឆ្លងទលាផ្ទះខាងប្តីឯងទៅឆ្លងទលាផ្ទះខ្លួនឯងហ៎ទៅឆ្លងទលានោះទៅនាងនឹងក៏សួរដំណឹងដឹងតាមគេថានាងនឹងទៅផ្ទះកំណើតក៏តាមទៅនោះទៀតស្រាប់តែតាមតាមតម្រាំទៅដល់នាងនេះប្រសូតកូនបាត់ប្រសូតកូនហើយដឹងខ្លួនបបួលប្តីរត់ត្មងញោមពីអ្នកប្តីប្រពន្ធ3កូនផ្លាស់វេនគ្នារត់ទៅរត់មករត់ទៅរត់មកទីបំផុតយក្ខណីតាមតន់តាមតន់ឧបមាថាមើលទៅឃើញគ្នា4 500ម៉ែត្រ1គីឡូដីអីអញ្ចឹងប៉ុន្តែនាងនឹងចេះតែរត់3កូនរត់3រត់3រត់ស្រាប់តែក្នុងកាលមួយនោះប្តីអាឡ័យតែចុះតាក់ស្រះឃើញយក្ខណីនឹងមកប្រាប់ប្តីមិនទាន់3កូនរត់តែឯងស្រាប់តែរត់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 រហូតទៅដល់ទីក្រុងសាវត្ថីដល់ពេលទៅដល់ទីក្រុងសាវត្ថីរត់ទៅទៅដល់វត្តចេតពុនរត់ចូលវត្តទៅមកញោមភ័យភ័យខ្លាំងពេកមិនដឹងមានអីទីពឹងមានតែវត្តទេរត់ចូលវត្តដល់ពេលរត់ចូលវត្តក្នុងកាលនោះភិក្ខុសង្ឃលោកឲ្យចូលមកពុទ្ធព្រះអង្គកំពុងតែសម្ដែងធម៌ស្រាប់តែនាងនឹងយកកូនមកដាក់នៅលើបបាទរបស់ពុទ្ធសូមបវារណាខមាទោសព្រះអង្គសូមប្រគេនកូននេះដល់ព្រះអង្គក្នុងកាលនោះនាងយក្ខណីតាមមកពីក្រោយដល់ខ្លោងទ្វារព្រះអនន្តអត់ឲ្យចូលទេប៉ុន្តែព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលអនន្តចូលឲ្យនាងយក្ខណីនឹងចូលមកចុះអញ្ចឹងក៏ចូលមក ដល់ពេលចូលមកអញ្ចឹងទៅនាងយក្ខនីហ្នឹងក៏ប្រាប់ថាជាកូនរបស់ខ្លួននាងកុលធីតាក៏ប្រាប់ថាកូនរបស់ខ្លួនចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក្នុងកាលនោះពពុទ្ធក្រោយពីអប់រំទូលមានព្រានប្រដៅរបស់ដល់នាងទាំងពីរព្រះអង្គសម្ដែងនៅបគាថាព្រះអង្គសម្ដែងនៅបគាថានហិវេរេនៈវេរានិសមន្តៃធៈកុទាចនាំងអវេរេនៈអឺកម្មពីរបស់បុគ្គលទាំងឡាយมันអាចរងាប់ដោយពៀបានទេពៀมันអាចរងាប់ដោយការចងពៀបានទេហើយមានតែការមិនចងពៀទេសមន្តៃធៈកុទាចនាំងអវេរេនៈសមន្តៃធៈកុទាចនាំងថាមានតែការមិនចងពៀទេទើបអាចរងាប់ការចងពៀបានហើយអេសធម្មោសុនន្តនោព្រះអង្គថាធម៌នេះមិនមែនធម៌សម័យទេធម៌តាំងពីបុរាណមកណាធម៌បុរាណមកធម៌មិនចងពៀហ្នឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ត្រង់ចំណុចនេះកន្លែងខ្លះអ្នកខ្លះយកទៅបកស្រាយខុសបកស្រាយខុសថាអឺយើងអ្នកកាន់ពុទ្ធសាសនាពៀមចងពៀគេធ្វើបាបតាមចិត្តក្នុងពុទ្ធគាថាពុទ្ធតម្រាស់ព្រះអង្គត្រាស់សម្ដែងញាតិញោមពុទ្ធបរិស័ទក្នុងវេរាពាក្យថាវេរាក្នុងទីនេះគឺសំដៅទៅលើអាឃាតចិត្តសំដៅទៅលើបាបបាបចិត្តបាបធម៌បាបចិត្តមិនអាចយកបាបទៅសងគ្នាបានទេបាបធម៌ការចងអាឃាតអត់អាចយកការចងអាឃាតនឹងទៅសងគ្នាបានទេក្នុងលោកយើងនេះញាតិញោមដែលយើងមានអវិជ្ជាមានបាបយើងអត់ស្គាល់ខុសអត់ស្គាល់ត្រូវចេះតែសម្គាល់ដល់ខ្លួនឯងប្រកែខ្លួនឯងខ្លាំងហ្នឹងតាមពិតទៅមានតែខ្លាំងអីឲ្យតែសម្គាល់ថាពូកែឲ្យតែសម្គាល់ថាខ្លាំងនឹងរៀងរៀងខ្លួនអញ្ចឹងទៅមានន័យថាចាញ់រហូតប៉ុន្តែចាញ់ម្ដងម្នាក់ញាតិញោមចាញ់ម្ដងម្នាក់ហ្នឹងហើយចាញ់ម្ដងម្នាក់ចាញ់យ៉ាងម៉េចឧទាហរណ៍ធម្មជាតិហ្នឹងយើងបកែយើងខ្លាំងយើងអស់ចាប្រក្រាបគេឬក៏ធ្វើបាបអ្នកដតីឲ្យគេដល់នៅកាលចាលចាញ់ដូច្នេះអ្នកដែលចាញ់ហ្នឹងចិត្តរបស់អ្នកចាញ់អត់ព្រមទេហើយដល់ពេលអត់ព្រមអញ្ចឹងណាញាតិញោមក្នុងពេលហ្នឹងយើងឈ្នះប៉ុន្តែចិត្តរបស់អ្នកចាញ់វាអត់ព្រមគាត់មិនអាចឈ្នះក្នុងពេលបច្ចុប្បន្នហ្នឹងមែនប៉ុន្តែពេលអនាគតទៅគាត់នឹងឈ្នះវិញឈ្នះដោយការចងអាឃាតហ្នឹងឈ្នះដោយការចងអាឃាតដូចដូចនាងដូចនាងកុលធីតានឹងយើងយក្ខណីហ្នឹងញាតិញោមមើលកាលខ្លួនឯងនៅប្រពន្ធដើមបកែទីបំផុតសម្រាប់ប្រពន្ធចង់បានអាហ្នឹងឈ្នះហ่ะដល់ពេលកើតមកជាតិទៀតមានបកែអីខ្លួនឯងកើតកូនមន់ហើយប្រពន្ធចុងគេកើតមេឆ្មាសួរថាណាបកែជាងញាតិញោមមិនឆ្មាបកែជាងដាក់អស់មកសបុកអលីងបាត់ហ្នឹងហើយហើយឆ្មាពេលហ្នឹងថាអូអញបកែអញបកែអើបកែសិនទៅងាប់ពីឆ្មាដាច់ខ្យល់ព្រឹបទៅកើតជាមរឹកហើយដល់ពេលមន់ទៅកើតជាអីខ្លាឃើញមន់បកែម្ដងអត់ឃើញអត់ញាតិញោមហ្នឹងហើយមន់បកែម្ដងទៅកើតជាខ្លាស៊ីកូនមរឹកអស់ហើយដល់ពេលស៊ីកូនមរឹកអស់ខ្លានឹងថាអញគ្រាន់បើអើយអញខ្លាំងជាងគេអើយ ណែមរឹកគ្មានឈ្នះអញទេអានឹងអញបានតែនៅជាខ្លានោះទេណាញោមដាច់ខ្យល់ព្រឹបងាប់បាត់ទៅកើតជាមនុស្សស្រាប់តែមរឹកយ៉ាអស់ឃើញទេញាតិញោមណាយៈមិនប្រកែជាងវិញដេញវិញម្ដងទៀតញាតិញោមមើលអញ្ចឹងក្នុងក្នុងរឿងពពុទ្ធដែលព្រះអង្គថាវេរាមិនអាចរងាប់ដោយវេរាហ្នឹងព្រះអង្គមិននិយាយថ្ងៃហ្នឹងឲ្យឃើញលទ្ធផលថ្ងៃស្អែកទេព្រះអង្គនិយាយក្នុងក្របខណ្ឌទូទៅ ក្នុងដំណើរនៃជីវិតរបស់សត្វក្នុងវដ្តដាក់សង្សារដាប់តនេះញាតិញោមដោយបរោះ3នាក់ដែលជារាជបុត្រណាដែលជារាជបុត្រ3នាក់ញាតិញោមសម័យថ្ងៃមួយហ្នឹងគាត់បាននាំស្ត្រីម្នាក់ទៅលេងកំសាន្តប្រព្រឹត្តអនាចារក្នុងព្រៃស្រាប់តែនាំនាងទៅសន្យាថាឲ្យតម្លៃឲ្យកម្រៃជាប្រាក់ហើយដល់ពេលនាងហ្នឹងឮអញ្ចឹងតែគេឲ្យជាលុយឲ្យជាប្រាក់ហ្នឹងព្រមទៅជាមួយសន្យាថាឲ្យម្នាក់ប្រមាណម្នាក់ប្រមាណអីចឹងទៅណាញោមស្រាប់តែនាងហ្នឹងក៏ព្រមទៅជាមួយយកនាងហ្នឹងទៅកំសាន្តមួយថ្ងៃហើយដល់ពេលឆ្អែតឆ្អន់អញ្ចឹងទៅក៏គិតក្នុងចិត្តពិភាក្សាគ្នានិយាយគ្នានិយាយគ្នាថាម៉េចនិយាយគ្នាថាយើងមួយថ្ងៃហ្នឹងបើឲ្យលុយនាងហ្នឹងត្រូវអស់លុយប៉ុណ្ណេះយើងត្រូវខាតលុយឥឡូវត្រូវគិតអាម៉េចរកបាយកលរកបាយកលអាម៉េចដើម្បីកិច្ចការកុំឲ្យលុយយកគេទៅកំសាន្តទៅសបាយហើយកិច្ចកែមឲ្យលុយក្នុងពេលនោះញាតិញោមពុទ្ធបរិស័ទស្រាប់តែត្រូវដៃត្រូវជើងគ្នានាំនាងនឹងទៅព្រៃស្ងាត់វាយសម្លាប់ចោលហ្មងមិនត្រឹមតែឲ្យលុយទេណាវាយសម្លាប់គេចោលបាត់សួរថាខ្លាំងទេញាតិញោមជាបរោះរហូតដល់3នាក់វាយនារីម្នាក់សម្លាប់ចោលក្នុងព្រៃប្រកែទេញាតិញោមតើនារីអាចតបតឈ្នះអត់អាចឈ្នះទេញាតិញោមអត់អាចឈ្នះទេជាស្ត្រីកម្លាំងតិចខ្សោយនៅតែឯងក្នុងព្រៃហើយបរោះ3នាក់សិតតែកំឡោះកំឡោះមិនមែនប្រហែលចាស់ចាស់ប្រហែលអាចារ្យយើងនឹងអីញាតិញោមអចឹងអត់ឈ្នះទេអត់ត្រឹមតែប៉ុណ្្នឹងទេវាយគ្នាចិត្តស្លាប់ដោះយកខ្សែកដោះយកខ្សែដៃខ្សែជើងមាសពេជ្រគ្រឿងអលង្ការដោះយកអស់លីងស្រាប់តែនាងនឹងមិនទាន់ស្លាប់ទេញោមបើកភ្នែកប្រឹមប្រឹមមករៀបដាច់ខ្យល់ស្លាប់ក៏លេឃើញបរោះនឹង3នាក់នឹងកំពុងតែវាយដំគិតក្នុងចិត្តថាបរោះកំហូចនេះយករូបរាងកាយរបស់អាត្មាអញមកកំសាន្តសប្បាយតាមកម្មអារម្មណ៍របស់ខ្លួនហើយបែរជាមិនឲ្យកម្រៃថែមទាំងវាយរូបរាងកាយអាត្មាអញឲ្យស្លាប់ឲ្យដោះយកគ្រឿងអលង្ការទៀតក្នុងជីវិតរបស់អាត្មាអញខឹងបរោះនឹងណាស់អាត្មាអញនឹងចងពៀអ្នកឯងវិញណាគាត់ថាតែប៉ុណ្ណឹងក៏ដាច់ខ្យល់ស្លាប់បាត់ទៅក៏ដាច់ខ្យល់ស្លាប់បាត់ទៅបើយើងគិតពីពេលបច្ចុប្បន្នណាញាតិញោមបើគេបើយើងគិតពីពេលបច្ចុប្បន្នមានន័យថាម៉េចមានន័យថាបរោះហ្នឹងរួចខ្លួនហើយអើឲ្យរួចខ្លួនមិនមែនរួចតែមកតទេទី1រួចខ្លួនអត់បានបង់ថ្លៃសេវាចឹងឯងញោមមានបានបង់ថ្លៃសេវាណា100រៀលអត់ទៅមួយថ្ងៃតល្ងាចហើយតែដល់ពេលទី2សម្រាប់គេជីវិតរបស់គេមួយទាំងមូលចោលហើយអត់មានច្បាប់ធ្វើទុកធ្វើទោសបុកម្នេញចាប់យកទៅដាក់គុកជាប់ច្រវាក់ខ្នោះគ្នាទៀតឃើញរួចខ្លួនទេញាតិញោម រួចអត់រួចដល់ពេលទី3មិនត្រឹមតែរួចខ្លួនទេចំណេញបច្ច័យទៀតហ្នឹងហើយដោះខ្សែកមាសពេជ្រកែវកងបេទូសរកានយកមកចែកគ្នាទៀតអញ្ចឹងទៅមួយថ្ងៃតល្ងាចហ្នឹងចំណេញចំណេញអញ្ចឹងទៅរកស៊ីចំណេញអញ្ចឹងល្អអញ្ចឹងគេថាអូគេជោគជ័យហើយគេឈ្នះហើយក្នុងពេលដែលគាត់នៅមានឥទ្ធិពលនៅមានកម្លាំងគ្រប់បែបគ្រប់យ៉ាងគាត់ឈ្នះអញ្ចឹងមែនណាប៉ុន្តែដល់ពេលទៅជាតិខាងមុខមានអញ្ចឹងឯណាញាតិញោមអឺដល់ពេលទៅជាតិខាងមុខមានអញ្ចឹងឯណានាងដែលត្រូវបរោះទាំង3នឹងសម្លាប់ហ៎ញាតិញោមគាត់ចងអាឃាតក្នុងចិត្តថាសូមឲ្យអាត្មាអញកើតជាតិណាណាបានសម្លាប់បរោះទាំង3នាក់វិញនឹងគ្រប់គ្រប់ជាតិញាតិញោមមិញថាចំណេញអាហ្នឹងយើងគិតពេលហ្នឹងចំណេញប៉ុន្តែដល់ពេលទៅមុខមានចំណេញឯណាកើតមកញាតិញោមត្រូវគេស្លាប់ត្រូវគេសម្លាប់សម្លាប់រាប់រយរាប់សែនជាតិចំណេញឲ្យខាតញាតិញោមចំណេញឲ្យខាតបរោះ3នាក់ហ្នឹងទី1នេះកាលមកកើតតនសម័យព្រះសម្មាសម្ពុទ្ធនៃយើងណាញោមសិតតែជាអ្នកបានគុណធម៌សិតតែជាអ្នកបានសម្រេចធម៌សម្រេចធម៌រហូតដល់ព្រះអរហន្តនោះ3នាក់ហ្នឹងអឺទី1ឧបាសកឈ្មោះអឺសុពពុទ្ធកុដ្ឋិស្ដាប់ធម៌របស់ព្រះអញ្ចឹងព្រះអង្គសម្ដែងពីអរិយទ្រព្យ7យ៉ាងស្ដាប់ធម៌ទៅជ្រះថ្លាអាហ្នឹងអាត្មានិយាយកំណើតចុងក្រោយណាកំណើតចុងក្រោយវាល្អបន្តិចប៉ុន្តែអាកំណើតកន្លងមកហ្នឹងត្រូវគេសម្លាប់រហូតក្នុងកំណើតចុងក្រោយហ្នឹងស្ដាប់ធម៌ជ្រះថ្លាណាព្រះអង្គសម្ដែងអំពីសទ្ធាតនំសីលតនំហិរិតនំអោតបតនំចាកតនំបញ្ញាតនំព្រះអង្គសម្ដែងអំពីអរិយទ្រព្យ7យ៉ាងចប់បានសម្រេចសោតាបតិផលក្នុងកាលនោះមនុស្សម្នាគ្រប់គ្នាគេស្ដាប់ធម៌ទេសនានៅមុខអញ្ចឹងឧបាសកនោះមកស្ដាប់ធម៌ដូចនៅក្នុងព្រៃហ៎ញោមដោយសារអីថាដោយសារគាត់កើតឃ្លងគាត់តបៅពេញខ្លួនគាត់អត់ហ៊ានមកស្ដាប់ធម៌ចិត្តគេទេខ្លាចគេខ្ពើមដូច្នេះគាត់ស្ដាប់ធម៌នៅក្រោយប៉ុន្តែដល់ពេលស្ដាប់ធម៌ចប់ញាតិញោមនៅមុខអត់មានបានសម្រេចធម៌សម្រេចតែគាត់នៅក្នុងព្រៃនោះនឹងក្រោយតែឯងនោះអញ្ចឹងញាតិញោមអឿងកន្លែងស្ដាប់ធម៌មិនប្រកាសថានៅស្ដាប់ចិត្តអាចារ្យបានធម៌ច្រើនទេណាញោមជួនកាលស្ដាប់នៅព្រៃជ័យទៅបានធម៌ច្រើនជាងអាត្មាថាអញ្ចឹងវើវើញោមទៅស្ដាប់នៅនោះមកនោះទៅជាហ្មងអូស្រាប់តែស្ដាប់ធម៌ទេសនាសម្រាប់ធម៌ដែងធម៌ទេសនាចប់គេទៅផ្ទះទៅគេទៅដល់ផ្ទះមិនអស់ចិត្តទេត្រូវតែមកជួបពុទ្ធវិញណាដល់ពេលត្រឡប់មកជួបពុទ្ធធ្វើដំណើរតាមផ្លូវប្រអិនមកនិមិត្តមកនិមិត្តជំនឿរបស់ឧបាសកនឹងមើលតែគាត់ជឿពុទ្ធប្រកបទេស្រាប់តែមកនិមិត្តនៅលើអាកាសប្រអិននៅលើអាកាសស្រែកប្រាប់ថាណែឧបាសកសុពពុទ្ធកុដ្ឋិអ្នកទៅណាថាខ្ញុំទៅវត្តឥឡូវអ្នកឯងខ្ញុំដឹងថាក្រណាស់ក្រនឹងក្រមែនតើនៅអីហូបមិនបានទេរាល់ថ្ងៃឥឡូវអ្នកឯងពោលពាក្យ3ម៉ាត់ទៅឲ្យតែអ្នកឯងពោលពាក្យ3ម៉ាត់ប្រាថ្នាអីយើងឲ្យហ្នឹងបាទអសក់នឹងថាម៉េចថាឲ្យខ្ញុំថាម៉េចអាអ្នកចូលថាពពុទ្ធគ្មានគុណពធគ្មានគុណប្រសង្ឃគ្មានគុណស្រាប់ប្រកបថាអញ្ចឹងឧបាសកនឹងឆ្អល់មុខទៅហ្មងឆ្អល់មុខណែប្រអិនអន្តពៀលណែជាប្រអិនចំណងបើស្មើអ្នកមកពោលពាក្យបែបនេះឲ្យខ្ញុំពោលពាក្យតាមអ្នក ខ្ញុំមិនអាចនិយាយពាក្យនឹងបានទេបាទទោះបីជាមានរបស់របរនឹងមានតម្លៃយ៉ាងណាក៏មិនអាចនិយាយបានដែរក្នុងកាលនោះបកឧបាសកនឹងគាត់បកស្រាយមួយទៀតហេតុអីបានជាប្រអិននឹងលោកងួងខ្លៅថាខ្ញុំនឹងជាមនុស្សក្រហេតុអីបានជាថាខ្ញុំក្ររាល់ថ្ងៃនេះអ្នកថាខ្ញុំក្រប៉ុន្តែខ្ញុំអត់ក្រទេហេតុអីបានជាខ្ញុំមិនក្រថាពីព្រោះខ្ញុំមានទ្រព្យដែលអ្នកដតីគេអត់មានអាទ្រព្យអីខ្លះខ្ញុំមានអរិយទ្រព្យសទ្ធាតនាងចាគៈតនាងហិរិតនាងអោតាពៈតនាងសីលតនាងបញ្ញាតនាងសទ្ធាសីលៈសុតៈចាគៈបញ្ញាហិរិអោតបៈ7យ៉ាងហ្នឹងទ្រព្យប្រសើរក្រៃលែងទ្រព្យទាំង7ហ្នឹងអាចនាំខ្ញុំទៅឋានសួគ៌ចុះទ្រព្យរាល់ថ្ងៃហ្នឹងនាំយើងទៅឋានសួគ៌បានអត់អឺមានឡានអា570ហ្នឹងជិះទៅបានអត់ញាតិញោមអត់បានទេអញ្ចឹងទ្រព្យហ្នឹងនៅអន់ជាងឧបាសកហ្នឹងនេះអញ្ចឹងបានគាត់ថាគាត់មិនមែនក្រទេគាត់អ្នកមានប៉ុន្តែគ្រាន់តែគេមើលមិនដឹងថាគាត់អ្នកមានតែប៉ុណ្្នឹងទេតាដល់ពេលអញ្ចឹងទៅបើអិនលោកក៏បាត់ចេញពីនឹងទៅស្រាប់តែនិយាយពីរឿងឧបាសកហ្នឹងញោមស្រាប់តែទៅជួបពពុទ្ធថ្វាយបង្គំពពុទ្ធអរិយរាប់គ្រប់បែបគ្រប់យ៉ាងអំពីគុណធម៌ហើយថ្វាយបង្គំពពុទ្ធសំបួសតែសំបួសពពុទ្ធព្រះអង្គត្រាស់សម្ដែងថាតថាគតមិនបំពោះបុគ្គលណាដែលអត់បាតនឹងជីវរទេសូមពពុទ្ធកតថេចូលអ្នកទៅរកបាតនឹងជីវរមកឯនេះគ្រាន់តែលឺទៅពពុទ្ធឲ្យបួសសបាយចិត្តណាស់ប្រុចដើររកចពោទៅមិនទាន់បានប្រមាណស្រាប់តែយៈនោះដឹងចូលមកស្ថិតនៅមេគោការពារកូនដេញបោះគាត់ងាប់បាត់មានបានបួសឯណាញោមក្លាប់បាត់ញោមមើលនឹងដោយសារអីដោយអានិសង្សរឿងឲ្យថ្លៃគេមិញនោះសម្លាប់គេចោលញាតញោមមើលមានឈ្នះអត់សម្លាប់គេតែម្ដងប៉ុន្តែគេសម្លាប់វិញរាប់ហើយជាតិហើយពរាជបុត្រមួយទៀតឈ្មោះថាបុកសាតិពរាជាដែរទីបំផុតគួបោសសគុតដែរហើយដល់ពេលមួយទៀតគឺសំដៅទៅលើមេនប់ម្នាក់ឈ្មោះពាយៈពាយៈទាតាមពាពាយៈដែលគាត់ស្លៀកដណ្ដប់ស្លឹកឈើស្លៀកដណ្ដប់ស្លឹកឈើរឿងនឹងវែងណាញោមធ្វើដំណើរទៅជំនួញដល់ពេលជំនួញទៅជិះសំពៅស្រាប់តែខ្យល់ព្យុះកបុតត្បូងមកវាយបោកបាក់សំពៅនឹងលិចលងមនុស្សងាប់អស់លីងស្រាប់តែមនុស្សងាប់អស់លីងនៅតែគាត់មួយពីរយៈហ្នឹងពីរយៈទីរុចេហ្នឹងគឺអឺអត់ស្លាប់ទេស្រាប់តែដែនដែនដែនមកមកគៀនច្រាំងមកគៀនច្រាំងមកបានគាត់អឺលោកវាយខ្លាំងនោះអស់ខោអស់អាវលីងអញ្ចឹងបានគេហៅថាពាហិយៈទីរុចេទីរុចេហ្នឹងសំដៅថាសំដៅថាពេលដែលខ្យល់ព្យុះទឹកសមុទ្រវាយគួចមកគាត់មកនៅគៀនច្រាំងហ្នឹងលហិតលហៃដៃជើងរហូតតែកម្មើកមិនចង់កើតផងគេមើលបើពីចងាយឧបមាដូចជាទីរុអញ្ចឹងណាឧបមាដូចជាទីរុសួរថាហេតុអីបានជាគេសម្គាល់ថាគាត់ដូចជាទីរុញាតិញោមដឹងអត់ដឹងមិនបានគេសម្គាល់ថាគាត់ដូចជាទារកអត់មកមកពីអត់ខោអាវទារកកើតមកមានខោអាវទេញោមមានអត់អត់មានទេហ្នឹងហើយអញ្ចឹងអញ្ចឹងគេថាគេមើលពីចងាយទៅដូចទារកអញ្ចឹងប៉ុន្តែមនុស្សធំទេ ស្រាប់តែដល់ពេលអញ្ចឹងគាត់ខ្មាស់គេពេកគាត់រត់ចូលក្នុងទឹកទៅរកបាននេះបន្តិចនោះបន្តិចបានសារាយបានអីមកមូចុះមូឡើងគាត់ស្លៀកទៅស្រាប់តែស្លៀកអញ្ចឹងទៅគាត់ដើរចូលភូមិគេនៅស្រុកគ្រាន់តែកលេចឃើញញោមអើយស្មានថាអេមិនរត់ទេរត់ចូលស្មានព្រះអរហន្តអូនេះហើយព្រះអរហន្តនេះហើយព្រះអរហន្តចំលោកនៅវត្តស្លៀកស្បង់ជពោពេញពេញនោះសិលមិនសូវល្អទេនេះហើយព្រះអរហន្តចំប្រាថ្នាតិចណាស់ញោមអនកលេចឃើញយកធូបមកដុតបន់សន់សុំលេខឆ្នោតគ្រប់គ្នាព្រះអរហន្តនោះញោម ដល់ដល់ពេលគេឃើញអញ្ចឹងទៅស្រាប់តែគាត់គិតក្នុងចិត្តអូអាត្មាអញសัตว์អណ្ដែតមកគិតថារត់បាយហូបគុំបានណាអាត្មាអញគិតថាដាច់ពោះងាប់ប៉ុន្តែដល់ពេលលាអញ្ចឹងដូចជាគ្រាន់បើវិញស្រាប់តែដល់ពេលអញ្ចឹងគេជូនប្រគេនខោអាវអីឲ្យស្លៀកក៏អត់យកគាត់ថាបើស្លៀកខោអាវប្រហែលជាដាច់បាយហើយមើលទៅអញ្ចឹងអត់យកទេលេងលាអានោះ ហ្នឹងហើយលាអានោះអាសារាយអីនោះអាមើលពីម្ខាងធ្លុះទៅម្ខាងមើលដល់ឋានប្អិននោះអាញោមលាដល់នោះទៅគេកាន់តែជ្រះថ្លាទៅកាន់តែជ្រះថ្លាទៅទីបំផុតនោះមិត្តភ័ក្តិរបស់គាត់កើតជាប្អិនណាមកអប់រំទូមានព្រានបដៅថាណាឯងមានបុណ្យបារមីខំកសាងខំធ្វើរាប់ហើយរាប់សែនជាតិហើយមិនមកប្រព្រឹត្តអំពើអកុសលបែបហ្នឹងណែ ដូច្នេះជីវិតនៅក្នុងវដ្តសង្សារណាញោមទោះបីជាមនុស្សមានបុណ្យបារមីយ៉ាងណាក៏ដោយតាតាខ្សែគប់មិនត្រូវតាគិតមិនត្រូវនឹងកលិចទៅរកអវជ័យនៅភ្លាមប៉ិនគ្រាន់តែដល់ពេលគេមានបុណ្យបារមីអញ្ចឹងឆាប់ភ្ញាក់ខ្លួនទៅហ្មងគ្រាន់តែឮថាពពុទ្ធត្រាស់ដឹងនៅវត្តទៅរកពពុទ្ធទៅបានបានត្រាស់ដឹងមែនទេឯងនឹងមិនមែនព្រះអរហន្តទេបាទ អរហន្តបោកទៅគ្រាន់លឺអញ្ចឹងភ័យខ្លួនហ្មងរត់ទៅរកព្រះទៅដល់ជួបព្រះនឹងអញ្ចឹងទៀតញោមអើយព្រះអង្គសម្ដែងធម៌ទេសនាដោយខ្លីព្រះអង្គសម្ដែងថាអ្វីដែលយើងឃើញត្រឹមតែការឃើញអ្វីដែលយើងឮត្រឹមតែការឮពេលដែលទៅថ្វាយគុំពពុទ្ធដំបូងព្រះអង្គពងបិណ្ឌបាតតាញោមព្រះអង្គពងយាងបិណ្ឌបាតពពុទ្ធព្រះអង្គនៅចម្រើនឲ្យសម្ដែងធម៌ប្រាប់ខ្ញុំព្រះអង្គផងតថាគតកំពុងតែបិណ្ឌបាតព្រះអង្គឲ្យកុំយឺតពេលពីព្រោះសត្វលោកមិនទៀងទេបើថ្ងៃនឹងថ្ងៃស្អែកជួនកាលខ្ញុំព្រះអង្គអាចនឹងស្លាប់ហើយជួនកាលបើខ្ញុំព្រះអង្គមិនស្លាប់ទេពពុទ្ធព្រះអង្គខ្លួនឯងក៏អាចនឹងស្លាប់ចោលខ្ញុំព្រះអង្គដែរអញ្ចឹងសម្ដែងធម៌មកពពុទ្ធបិណ្ឌបាតចប់អញ្ចឹងទៅព្រះអង្គអត់ទៅវត្តទេសម្ដែងធម៌ហ្មងណាព្រះអង្គសម្ដែងថាកិរិយាឃើញត្រឹមតែជាការឃើញអ្វីដែលយើងឮត្រឹមតែជាការឮអ្វីដែលយើងពាល់ត្រូវត្រឹមតែជាការពាល់ត្រូវអ្វីដែលយើងធុំក្លិនត្រឹមតែការធុំក្លិនព្រះអង្គសម្ដែងសង្ខេបសង្ខេបស្ដាប់យល់ស្ដាប់បានបានសម្រេចធម៌ទៅជាព្រះអនាគាមីក្នុងកាលនោះសំពោះពពុទ្ធថាតថាគតមិនពពោះអ្នកដែលអត់ស្បង់ជពនឹងអត់បាទេឮដល់អញ្ចឹងរត់ទៅរកបាទៀតទៅដល់នឹងគូបោះងាប់ទៀតបាទញាតិញោមមើលសិតតែងាប់ទាំងអស់អញ្ចឹងពពុទ្ធព្រះអង្គត្រាស់សម្ដែងថាពៀមិនអាចរងាប់ដោយការចងពៀនឹងត្រូវហើយញោមណាកុំថាពុទ្ធដីកាខុសណាថាពុទ្ធដីកាខុសនឹងបាបដោយមិនដឹងខ្លួនណាដោយសារយើងមិនយល់អត្តអត់យល់សេចក្តីធម៌ក្នុងពុទ្ធបំណងនឹងច្បាស់លាស់ចេតថាណាចេតថាអញ្ចឹងទៅគឺយើងប្រកាសជាមូលបង្កាច់ពុទ្ធដីការបស់ពុទ្ធក្នុងរឿងមានច្រើនប៉ុន្តែពេលវេលាវាមានតិចអញ្ចឹងសំដែងលើកឡាត់កាត់យកខ្លីៗជាក់ចែកជូនញាតិញោមពីរឿងរបស់នាងកលីយក្ខណីមិញហ្នឹងដល់ពេលពពុទ្ធព្រះអង្គសម្ដែងថាឈប់បើមិនជួបតថាគតទេកម្មពៀរបស់នាងទាំងពីរមិនចប់ទេអលុតផែនដីអលាយផែនដីនឹងទៀតក៏អត់ចប់ដែរស្រាប់តែគិតភ្ញាក់ខ្លួនត្មងចឹងចាប់ពីថ្ងៃនឹងទៅចាប់ដៃគ្នាខសន្យាចុះកងត្រាផ្ដិតមេដៃរាប់អានគ្នាជាមិត្តភក្តិ ប៉ុន្តែដល់ពេលមិត្តភ័ក្តិមួយមនុស្សមួយយៈនៅជាមួយគ្នាអត់កើតហើយដល់អញ្ចឹងទៅក៏កុលធីតានឹងធ្វើខ្ទមមួយឲ្យនៅនៅក្រោយផ្ទះនៅក្រោយផ្ទះនៅកន្លែងហូងជាងវានៅវំកើតសំលេងជាងគេក្តងក្តាងក្តងក្តាងអើយខ្ញុំនៅមិនកើតអញ្ចឹងក៏ទៅនៅវាលស្រែក្នុងកាលនោះនាងយក្ខណីហ្នឹងញោមញាតពុទ្ធបរិស័ទបានប្រាប់ថាចូលនាងបានធ្វើបុណ្យទានអីរំលឹកដល់ខ្ញុំផងរំលឹកដល់ខ្ញុំផងនាងហ្នឹងក៏ធ្វើបុណ្យអីរំលឹកញោមញាតពុទ្ធបរិស័ទបើយើងគិតពិចារណាមែនតែនទៅពពួកយក្សក៏ជាទេវតាដែរណាញោមយក្សហ្នឹងជាទេវតាប៉ុន្តែគ្រាន់តែជាប្រភេទទេវតាកាចអឺទេវតាដែលជាអធិបតីរបស់ពួកយក្សហ្នឹងឈ្មោះស្ដេចវិសវ័នស្ដេចវិសវ័នហ្នឹងថែរក្សានៅទិសខាងជើងព្រះបាទវិរូបខៈថែរក្សានៅទិសខាងកើតថែរក្សាមនុស្សកវេរៈថែរក្សានៅទិសខាងត្បូងថែរក្សាពពួកទេវតាវិរុលហកៈឬវិសវ័នហ្នឹងនៅទិសខាងជើងធតរដ្ឋៈវិរុលធតរដ្ឋៈនិងវិរុលហកៈថែធតរដ្ឋៈនឹងថែរក្សាទិសខាងលិចគឺរក្សាថែរក្សាពពួកនាគនឹងសត្វតែជាស្ដេចទេវតាទាំងអស់ស្ដេចទេវតាអញ្ចឹងសំបីតែអ្នកតាក៏ជាពពួកអមនុស្សប្រភេទនឹងដែរប៉ុន្តែគ្រាន់តែមានបុណ្យទាបមានបុណ្យតិចយើងហៅអរុកអរិយអរុកអរិយអីទៀតអ្នកតាទេវតាទេប្រាក់ទេព្រឹកជំនាងផ្ទះជំនាងផ្ទះហ្នឹងក៏ទេវតាដែរញោមប្រភូមិបកនឹងសត្វទេវតាដូច្នេះក្នុងកិច្ចរបស់យើងជាមនុស្សនឹងយើងត្រូវបូជាទេវតាណាបូជាទេវតាអញ្ចឹងបានញោមអាចារ្យក្នុងកម្មវិធីបុណ្យអីគាត់មិនចោលទេធម៌សមន្តោធម៌សកេធម៌អាកាសថាថាសូត្រដើម្បីអីថាយើងធ្វើបុណ្យសុនទាននឹងអញ្ជើញទេវតាមកដែរទេវតាអត់អត់អាល័យអត់សបាយចិត្តអត់ជ្រះថ្លានឹងបាយទឹកនំចំណីទេប៉ុន្តែទេវតាជ្រះថ្លានឹងធម្មទានជ្រះថ្លានឹងធម៌ធ្វើបុណ្យកុសលអីហ្នឹងគឺថាថ្វាយបូជាចំពោះទេវតាដល់តនេះញាតិញោមសំបីព្រះជំនាងផ្ទះរបស់យើងឬក៏ចាស់ស្រុកអីហ្នឹងក៏ស្ថិតនៅក្នុងចម្រើនហើយថែរក្សាយើងជំនាងផ្ទះក៏ថែរក្សាយើងចឹងបានថាដើម្បីឲ្យទេវតាថែរក្សាញាតិញោមត្រូវធ្វើល្អដោយកាយដោយវាចាដោយចិត្តតែធ្វើល្អឲ្យទេវតាគ្រប់ទិសគ្រប់ទីគ្រប់កន្លែងទាំងអស់តាមថែរក្សាហើយយើងធ្វើបុណ្យធ្វើទានអីហ្នឹងយើងចែកបុណ្យទៅពពួកទេវតាហ្នឹងណាដើម្បីឲ្យទេវតាលោកមកអនុមោទនាលោកជ្រះថ្លាលោកត្រេកអរលោកទទួលបុណ្យយើងចាស់ចាស់ពីដើម គេធ្វើបុណ្យហ្នឹងថាដើម្បីអីថាដើម្បីជូនបុណ្យទេវតាដើម្បីឲ្យទេវតាថែរក្សាការពារអមនុស្សកាចកុំអីឲ្យមកបៀតបៀនយើងដើម្បីឲ្យទេវតាថែរក្សាការពារកុំឲ្យរោគទាំងឡាយចូលមកក្នុងស្រុកក្នុងភូមិយើងសំបីតែសម័យព្រះវិញចឹងដែរញោមក្នុងសម័យព្រះគឺមានគេហៅថាអសន្នរោគគេហៅថាអហិវាតរោគកើតឡើងក្នុងស្រុកក្នុងភូមិហ្នឹងណាកើតឡើងក្នុងស្រុកក្នុងភូមិហ្នឹងគេធ្វើបុណ្យសុនទានហើយធ្វើបុណ្យសុនទានហ្នឹងគេមិនចោលទេការធ្វើបុណ្យតាមបែបពុទ្ធសាសនាដើម្បីឲ្យមានប្រតនត្រ័យទាំង3ជាទីពឹងទីរលឹកពុទ្ធពធប្រសង្ឃទាំង3ព្រះអង្គហ្នឹងតកាលណាយើងចម្រើនយើងស្វាត់ជាយើងបូជាហើយទេវតាក៏មកស្ដាប់ដែរហើយដល់ពេលទេវតាមកស្ដាប់ពពួករោគាអន្តរាយអមនុស្សទាំងឡាយក៏មិនអាចចូលមកបៀតបៀនយើងបានដែរក្នុងជីវិតរបស់យើងនេះញាតិញោម ក្នុងជីវិតរបស់យើងណាយើងមានអាយុជីវិតទៅតាមបុណ្យរៀងរៀងខ្លួនអាយុរបស់យើងគឺមានទៅតាមបុណ្យរៀងរៀងខ្លួនប៉ុន្តែបើថ្ងៃណាពេលវេលាណាបុណ្យរបស់យើងខ្សោយពេលខ្លះអាយុយើងនៅទេប៉ុន្តែសេចក្តីស្លាប់ក៏អាចមកផ្ដាច់យើងបានដែរស្លាប់មុនអាយុអឺស្លាប់មុនអាយុជួនកាលនៅស្ងៀមស្ងៀមស្ងៀមក៏ស្លាប់បាត់ទៅនឹងមានឈឺអីផងស្លាប់បាត់អាហ្នឹងក៏ជាហេតុមួយដែរអញ្ចឹងបានលោកឲ្យយើងធ្វើបុណ្យធ្វើកុសលបំពេញបុណ្យបំពេញកុសលក្នុងន័យមួយទៀតពាក់ព័ន្ធទៅនឹងចំណងជើងដែលញោមដាក់ថាសាមគ្គីសាមគ្គីភូមិណាសាមគ្គីនឹងសំខាន់ដែរញោមណាសាមគ្គីទាំងថ្នាក់ដឹកនាំសាមគ្គីទាំងបងប្អូនប្រជាពលរដ្ឋញាតិញោមពុទ្ធបរិស័ទគ្រប់ស្រទាប់គ្រប់វណ្ណៈត្រូវចេះសាមគ្គីកុំគិតថាអ្នកមានអ្នកក្រអ្នកមធ្យមអើខ្ញុំអ្នកមានរាប់តែអ្នកមានទៅអើខ្ញុំអ្នកក្រយើងតែអ្នកក្រអត់អញ្ចឹងទេញាតិញោមថាគេថាការប្រាស្រ័យតាក់ទងគ្នាទៅវិញទៅមកតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមតាំងពីថ្នាក់ក្រោមដល់ថ្នាក់លើត្រូវពឹងអាស្រ័យគ្នាទៅវិញទៅមកគេថាអ្នកមានរក្សាខ្សត់ដោយសម្ពុតព័ទ្ធពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅនៅសំប៉ានអានឹងពឹងគ្នាទៅវិញទៅមកណាញោមសពៅបើអត់សប៉ានទេលោតតែសពៅលិចបានអីតោងាប់អស់ហើយអ្នកមានរក្សាខ្សត់ដោយសម្ពុតពួកអត់ពីក្រៅមានយ៉ាងណាក៏ដោយល្អយ៉ាងណាក៏ដោយបើអត់សម្ពុតស្លៀកទេល្អទេញាតិញោមល្អអត់ហ្នឹងហើយដូចមកស្ដាប់លោកទេសនាហ្នឹងមកកើតទេញាតិញោមមកកើតអត់អត់កើតទេអញ្ចឹងអ្នកក្រនឹងដូចសម្ពុតបិទបាំងអ្នកមានអញ្ចឹងណាញោមការពារអញ្ចឹងបានគេថាស៊ូយកមនុស្សគ្នាឯងធ្វើជារបងដើម្បីការពារថែរក្សានឹងក្នុងស្រុកក្នុងភូមិរបស់យើងធ្វើម៉េចឲ្យបានសុខឲ្យបានចម្រើនណាមានមេភូមិមានអនុឃុំមានសមាជិកគាត់ជាថ្នាក់ដឹកនាំភូមិរបស់យើងចាំសម្របសម្រួលជួយញាតិញោមគ្រប់កិច្ចការងាររដ្ឋបាលខុសត្រូវអីយ៉ាងណាជួយសម្រួលដើម្បីឲ្យយើងរស់នៅបាននៅសេចក្តីសុខសេចក្តីចម្រើនសាមគ្គីគ្នាហើយមិនយូរប្រហែលទេញោមថ្ងៃណាមួយបែកគ្នាអស់លីងណាយ៉ាងយូរ100ឆ្នាំទៀតបែកគ្នាអស់ហើយញោមយូរប្រហែលទេចឹងមែនទេញាតិញោមចឹងមែនអត់អើមួយទៀតបងលោកឲ្យយើងសាមគ្គីគេថាសុខោសង្ឃៈស័កសាមគ្គីសាមគ្គីណាំងថាការព្រមព្រៀងគ្នាការសាមគ្គីគ្នារបស់គណៈរបស់ពួករបស់ក្រុមដូចញាតិញោមក្នុងភូមិមួយជាគណៈមួយជាពួកមួយជាក្រុមមួយព្រះអង្គសម្ដែងថាការសាមគ្គីរបស់គណៈរបស់ពួករបស់ក្រុមនឹងនាំមកនៅសេចក្តីសុខនាំមកនៅសេចក្តីចម្រើនហើយព្រះពុទ្ធព្រះអង្គបរៀនទៀតព្រះអង្គបរៀនយើងថាម៉េចព្រះអង្គបរៀនថាដើម្បីកុំឲ្យយើងនឹងមានទោសៈជាមួយគ្នាកុំឲ្យយើងចងអាឃាតជាមួយគ្នាព្រះអង្គឲ្យយើងគិតនៅក្នុងវដ្តសង្សារនឹងគឺថាមនុស្សមានការពាក់ព័ន្ធគ្នាព្រះអង្គសម្ដែងថាមនុស្សនៅលើលោកយើងនេះញាតិញោមរមនុស្សណាដែលមិនធ្លាប់ជាម៉ែជាឪយើងឲ្យបានតែម្នាក់រអត់បានទេញាតិញោមដាប់តន់ទេញោមដាប់តន់អត់បងសម្ដែងថាมันមានបុគ្គលណាម្នាក់នៅលើលោកនេះដែលមិនធ្លាប់ជាម៉ែមិនធ្លាប់ជាឪយើងទេដាប់តន់ទេ ចឹងមានន័យថាទាំងអស់គ្នាសិតតែធ្លាប់ជាម៉ែជាឪជាបងជាប្អូនជាកូនជាចៅអញ្ចឹងណាញោមតាប់តនទេញាតិញោមតាប់តនអត់ហ្នឹងហើយឧទាហរណ៍ឧទាហរណ៍ថាឧទាហរណ៍ថាញោមមហោងហ្នឹងថាមានញោមពីរនាក់គាត់មិនសូវត្រូវគ្នាទេគាត់ចុះសម្រងគ្នាទេគាត់ស្អប់គ្នាឲ្យតែឃើញមុខបាយលែងឆ្ងាញ់ទៅមកប៉ុន្តែបើយើងគិតតាមពុទ្ធដីកាដែលព្រះអង្គសម្ដែងមិញថាមនុស្សទាំងអស់នៅលើលោកយើងនេះរកណាណាម្នាក់ឲ្យជាមនុស្សដែលមិនធ្លាប់ជាម៉ែជាឪនឹងគ្នាមិនមានអញ្ចឹងមានន័យថាញោមដែលកំពុងតែស្អប់គ្នាឃើញមុខគ្នាបាយឆ្ងាញ់ហ្នឹងឃើញមុខឪឯងម៉ែឯងបាយឆ្ងាញ់ណាញោមមានន័យថាអញ្ចឹងណាចឹងបានព្រះអង្គឲ្យយើងគិតពិចារណាដូច្នេះបើយើងបានគិតបែបហ្នឹងណារាល់កំហុសខុសឆ្គងទាំងឡាយត្រូវបានរសាយទៅវិញត្រូវបានរសាយទៅវិញបើយើងអ្នកដឹងយើងរសាយទៅបើទោះបីជាគេមិនរសាយក៏ដោយយើងរសាយទៅដាប់តនទេញាតិញោមដាប់តនអត់ពីព្រោះការចងពៀមិនអាចរងាប់ដោយការចងពៀបានទេគឺមានតែការមិនចងពៀទេញាតិញោមមើលភិក្ខុទេវទត្តឃើញភិក្ខុទេវទត្តទេញាតិញោមភិក្ខុទេវទត្តតាមចងពៀព្រះរហូតតលថ្ងៃស្លាប់ចុងក្រោយហើយចងពៀមិនមែនតែជាតិជាតិនងទេណារាប់ម៉ឺនរាប់សែនរាប់កោតជាតិមកតាមចងពៀព្រះរហូតតើព្រះចងពៀជាមួយទេវទត្តអត់ព្រះអង្គអត់ចងពៀទេដូច្នេះព្រះពុទ្ធព្រះអង្គរងាប់ពៀបានទេព្រះអង្គរងាប់បានព្រះអង្គត្រាស់ដឹង2500ព្រះវស្សាកន្លងមកបច្ចុប្បន្ន80ឆ្នាំព្រះអង្គចូលបរិនិព្វានបាត់ផុតទុក្ខផុតភ័យព្រះអង្គអត់ចងពៀជាមួយទេវទត្តផងដល់ពេលទេវទត្តចងពៀទេញាតិញោមចងពៀទៅនរកអន្តល់មិញហ្នឹងទាន់មកវិញផងដល់មិញហ្នឹងញោមនោះកំពុងស្រែកយំពិបាកវេទនាបើញោមជឿសាក់ទៅមើលឃើញឡើយបើទៅបាត់មិនទាន់មកវិញផងនឹងចងពៀអញ្ចឹងសាមគ្គីតាប់តាន់ទេញោមសាមគ្គីដោយកាយសាមគ្គីដោយវាចាសាមគ្គីដោយចិត្តក្នុងការធ្វើបុណ្យកាលណាបើយើងសាមគ្គីដោយសទ្ធាក៏សាមគ្គីសិលក៏សាមគ្គីចាគៈក៏សាមគ្គីសាមគ្គីគ្រប់រឿងទាំងអស់ក្នុងបុណ្យណាកើតជាតិក្រោយមកសម្បទាធម៌របស់យើងកើតមកដល់ព្រមរាងកាយក៏ល្អចិត្តក៏ល្អបញ្ញាក៏ល្អកើតក្នុងតកូលក៏ល្អអាយុក៏វែងមានទ្រព្យច្រើនហើយមានចិត្តញាតក៏ច្រើនដាប់តនទេញាតិញោមតើអញ្ចឹងបើអានឹងសាមគ្គីដល់ព្រមណាញោមប៉ុន្តែបើសាមគ្គីវាអត់ដល់ព្រមទេវាប្រកាសជាខ្វះអីមួយហើយអឺខ្វះយ៉ាងម៉េចឧទាហរណ៍ឧទាហរណ៍ថាឧទាហរណ៍ថាញាតិញោមខ្លះញាតិញោមខ្លះគាត់ចូលចិត្តធ្វើបុណ្យប៉ុន្តែគាត់ធ្វើបុណ្យគាត់អត់ចូលចិត្តឲ្យគេទៅអញែអញៃជាមួយគាត់ទេគាត់ចង់ថាទៅតែឯងលួចទៅមើលពេលណាស្ងាត់ម៉ោងពី10យប់អីនោះទៅប្រគិអូអឺមិនបានទៅបុណ្យស្ងាត់អញ្ចឹងទេខ្លាចគេទៅតាមបាទគាត់ចូលចិត្តធ្វើបុណ្យនឹងតែឯងថាធ្វើទៀនក៏ដោយធ្វើអីក៏ដោយប្រគេនចហាន់លោកក៏ដោយអើយខ្ញុំតែឯងទៅហើយស្រាក់មួយទឹកលឹកទឹកលឹកទៅហើយបាទធ្វើបុណ្យឲ្យតែថាគេធ្វើបុណ្យឃើញធ្វើរហូតប៉ុន្តែអត់ចូលជាមួយគេទេឲ្យតែមាន2នាក់ឡើងទៅដឹងថាមិនសប្បាយចិត្តហ្មងអញ្ចឹងអានឹងសាមគ្គីចិត្តរបស់គាត់តែតែក៏អត់មានសាមគ្គីជាមួយញាតិអានិសង្សកើតមកជាតិក្រោយបរិបូរដោយទ្រព្យ កើតមកនៅលើគំនរទ្រព្យកើតមកមានទ្រព្យសម្បត្តិច្រើនប៉ុន្តែធ្វើបុណ្យម្ដងម្ដងតាហោអាចារ្យក៏អាចារ្យមិនចង់មកដែរញោមវាខ្វះញាតអញ្ចឹងណាអឺវាខ្វះញាតអញ្ចឹងអញ្ចឹងនឹងធ្វើបុណ្យបបួលគេបបួលឯងនាំគេនាំឯងសាមគ្គីបើបើដូចញោមហុងថ្ងៃហ្នឹងសាមគ្គីច្រើនណាបើអីជាមួយយាយណាងឯញោមអនុភូមិញោមសមាជិកឯញោមចាស់ព្រឹទ្ធាចារ្យញោមអឺកំអៀងដឹកនាំញាតិញោមធ្វើហ្នឹងសាមគ្គីគ្នាណាបានបានទៅអញ្ចឹងអឺបានរួបរួមគ្នាប៉ុន្តែចម្រើនពរញាតិញោមពុទ្ធបរិស័ទដែរសាមគ្គីគឺយើងទៅព្រមគ្នាជាមួយគ្នាអ្នកខ្លះជួនកាលប្រកែបបួលប៉ុន្តែមិនប្រកែធ្វើខ្លួនឯងទេបាទឧទាហរណ៍ថាអូមកធ្វើបុណ្យណាឥឡូវមកចូលកសាងកជាវក្បឿងប្រគេនលោកមួយស្លឹក1300មួយស្លឹក1300អើខ្ញុំចូលមួយស្លឹកហ្នឹងហើយកោបកាអីមកញាតញោមចូលអីគ្រប់គ្នាអស់មើលទៅយ៉ាងបានច្រើនហើយដកវិញឯបានច្រើនហើយអឺមូលចុះមកឡើងមូលចុះមកឡើងអូយខ្វាច់មកយកទៅប្រគេនលោកនិគុណកណាបានប៉ុណ្្នឹងសរុបទៅហ្នឹងហើយមើលទៅបានច្រើនមែនបាទនឹងសាមគ្គីដែរអញ្ចឹងដល់ពេលអញ្ចឹងកើតជាតិក្រោយមកមិនកើតមកសបោញាតប៉ុន្តែស្បោយទ្របបន្តិចញោមអើថាឧទាហរណ៍ថាគ្រាន់តែបលឹមឡើងមិនធ្វើអីទេតែបលឹមឡើងប្រោកក្រោកផឹកកាហ្វេណាញោមមិនមិនអាកាហ្វេគេលក់ណាអាកាហ្វេហៅគេផឹកកាហ្វេការ៉េមិញហ្នឹងអើដល់មកផឹកកាហ្វេហើយក៏ព្រូទៅតំណប់ជើងមកគ្រាន់តែកើបជ្រក់បេប្រហែល3បេនោះញាតច្រើនប៉ុន្តែមិនសូវសម្បូរទ្រព្យទេបាទប៉ុន្តែប្រសិនបើយើងបានបបួលគេហើយយើងធ្វើទានដោយខ្លួនឯងថែមទៀតសម្បទាននឹងដល់ព្រមកើតជាតិណាណាគឺថាអ្នកដែលជាអធិបតីបុណ្យណាញោមក្នុងអធិបតីបុណ្យហ្នឹងមិនមែនមានន័យថាអូអ្នកនេះមួយមានឈ្មោះអធិបតីហ្នឹងត្រូវអធិបតីទេក្នុងចិត្តរបស់យើងម្នាក់ម្នាក់គឺជាអធិបតីរៀងរៀងខ្លួនក្នុងការធ្វើបុណ្យសុទ្ធតែមានអធិបតីរៀងរៀងខ្លួនក្នុងការធ្វើបុណ្យរឿងឈ្នះរឿងចាញ់អត់នៅលើអ្នកដតីនៅលើចិត្តយើងទេញាតិញោមគឺនៅក្នុងចិត្តយើងហ្នឹងតែចិត្តឈ្នះក្នុងការធ្វើបុណ្យចិត្តលះក្នុងការធ្វើបុណ្យចិត្តស្មោះត្រង់ក្នុងការធ្វើបុណ្យហើយនឹងបានជាអធិបតីបុណ្យហើយអើហើយថ្ងៃស្អែកហ្នឹងញាតិញោមពុទ្ធបរិស័ទរួបរួមគ្នាព្រមព្រៀងគ្នាសាមគ្គីគ្នាក៏ធ្វើបុណ្យសុនទានហើយចម្រើនពរថាស្អែកហ្នឹងមិនមែនដាក់បានមួយចានមួយចានមកគ្រប់គ្នាមកញោមណាព្រោះមួយរយៈហ្នឹងលោកអត់មិនបានទេអូអាប្រហែលថ្ងៃថ្ងៃឆេងមេងនោះអូចេះខ្វះអីឆានទេមួយចានយកការលោកតែមួយម៉ាត់ម៉ាត់មួយចានម៉ាត់ចានម៉ាត់ឆ្អែតបាត់ហើយដល់ពេលអាផុតឆេងមេងទៅដាក់ស្ងោត្រីងៀតជាមួយលឹក7គេហត់ទៅចឹងបានដល់សម្បត្តិលោកសង្ឃអញ្ចឹងណាញោមណាថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5លើសសថីទៀតញោមអឺលើសសថីទៀតជួនកាលទាញស្លាប់ព្រាមកអង្គុយសន្លក់មកវាច្រើនពេកនោះអឺដល់ពេលចូលដល់ថ្ងៃ6ដូចហេតុវិញបើអញ្ចឹងចម្រើនពរញាតិញោមទាំងអស់សាមគ្គីរួបរួមគ្នាធ្វើបុណ្យសន្ទានដោយសទ្ធាជ្រះថ្លាសប្បាយរីករាយឆ្លងបុណ្យរបស់យើងនៅក្នុងថ្ងៃនេះនិងថ្ងៃស្អែកសូមប្រព្រឹត្តទៅជាមហាកុសល សូមបុណ្យនេះសម្រេចដល់ញាតិញោមទាំងអស់ មានញោមប្រធានភូមិ ញោមឧត្តមចាស់ ព្រឹទ្ធាចារ្យ បាសកឧបាសិកា បងប្អូនញាតិញោមទាំងអស់ក្នុងចំណុះភូមិទី1របស់យើង សូមបាននៅសេចក្តីសុខ សេចក្តីចម្រើន។ ជូនបុណ្យដល់ពពួកអរុក្ខអរិយអ្នកតាទេវតាថែរក្សា ជាពិសេសគឺលោកតាចាស់ស្រុក អធិបតីនៅទីនេះ គឺលោកតាសង្កែ អញ្ចឹងណាញោម អឺតាសកែ សូមអនុមោទនាបុណ្យ ហើយជួយថែរក្សាញាតិញោមយើងទាំងអស់ សូមឲ្យបាននៅសេចក្តីសុខ សេចក្តីចម្រើន។ សូមអនុមោទនា អនុមោទនា អនុមោទនា។ អយ៉ាងធម្មទេសនានិដ្ឋិតា កិច្ចនិទានធម៌ទេសនា ក្នុងវេលាឱកាសនេះ សន្មតចប់ប៉ុណ្ណេះឯង អេវ៉ាំង។